សួស្តីបងប្អូនទាំងអស់គ្នាលោកគ្រូឈ្មោះមៅចន្ទាមកពីវិទ្យាល័យសម្តេចអក្កមមហាសេនាបតីតេជោហ៊ុនសែនព្រឹកតែនខាត់កណ្ដាលលោកគ្រូបង្រៀនមុខវិជ្ជាភាសាខ្មែរផ្នែកទី8ខ្លឹមសារស្តីអំពីកិរិយាទិសដៅដែលស្ថិតក្នុងសៀវភៅសិក្សាគោលទំព័រទី174ដល់ទំព័រទី175ក្នុងមេរៀនទី8ការជឿជាក់ ក្រោយពីសិក្សាមេរៀននេះចប់ប្អូននឹងមានលទ្ធភាពប្រាប់និងបង្ហាញពីកិរិយាទិដៅហើយអ្នកសិក្សានឹងបានដឹងពីរបៀបនៃការប្រើប្រាស់កិរិយាទិដៅនៅក្នុងសំណេរផ្សេងៗហើយអូនមានលទ្ធភាពប្រើប្រាស់ជំនាញដឹងដែលបានទទួលបានពីការសិក្សាអំពីកិរិយាទិដៅក្នុងការសរសេរការនិយាយយកទៅប្រើប្រាស់នៅក្នុង ជីវភាពខ្លួននៅប្រចាំថ្ងៃដូចនេះប្អូនទៅកលើកមើលរូបភាព1ដែលបង្ហាញអំពីសកម្មភាពរបស់មនុស្សក្រមមនុស្សមួយផ្នែកនេះគាត់ធួរដំណើរចំមកក្រោមហើយនឹងមាននិស្សិតម្នាក់គាត់ធួរដំណើរឡើងទៅលើវិញពាក្យចុះទៅក្រោមឡើងទៅលើនេះហើយគេឲ្យឈ្មោះថាកិរិយាទឹះដៅដូចនេះលោកគ្រូមានសំណួរមួយ ដ oh, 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 okay, ោយម្ដេចហៅថាកិរិយាទឹដៅបើជែកកន្តិច្បាស់ម្ដងទៀតដោយម្ដេចហៅថាកិរិយាទឹដៅឲ្យកន្តិច្បាស់ជាលើកចុងក្រោយដោយម្ដេចហៅថាកិរិយាទឹដៅលោកគ្រូមានចម្លើយឲ្យបងប្អូនធ្វើការជ្រើសរើសដោយចម្លើយកនៅខាងស្ដាំកិរិយាបង្គោលចម្លើយខ ប <Indonesia> ្រ <esis> <cs> ັບទ <fixing Uma> <wiele> ិសដៅកិរិយាបង្ក ُول និងចម្លើយគោនៅខាងស្ដាំប្រັບទិសដៅកិរិយាបង្ក ُول ឲ្យកាន់តែច្បាស់ម្ដងទៀតកនៅខាងស្ដាំកិរិយាបង្ក ُول ខប្រັບទិសដៅកិរិយាបង្ក ُول និងចម្លើយគោនៅខាងស្ដាំប្រັບទិសដៅកិរិយាបង្ក ُول លោកគ្រូនឹងទុកពេលបន្តិចឲ្យបងប្អូនធ្វើការជ្រើសរើសចម្លើយពេលវេលាក៏បានបន្តដល់ លោកគ្រូជឿថាបងប្អូនទាំងអស់គ្នាបានជ្រើសចម្លើយរួចទៅហើយដូចនេះជាមកផ្ទៀងផ្ទាត់ទាំងអស់គ្នាចម្លើយដែលត្រឹមត្រូវគឺជាចម្លើយចម្លើយមួយណាបងប្អូនចម្លើយដែលត្រឹមត្រូវគឺជាចម្លើយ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 កនៅខាងស្ដាំប្រັບទីដៅកិរិយាបង្គោលរីឯចម្លើយក និងចំឡ ாய் ខគឺជាចំឡ ாய் ដែលមិនត្រឹមត្រូវទេលោកគ្រូបញ្ជាក់ម្ដងទៀតចំឡ ாய் ដែលត្រឹមត្រូវគឺជាចំឡ ாய் គោនៅខាងស្ដាំប្រឹបទិសដៅកិរិយាបង្ក ُول ហើយអ្វីបានជិយើងយកចំឡ ாய் គោយើងទៅមើលការបកស្រាយទាំងអស់គ្នាដូចដើមហើយកិរិយាទិសដៅពីនៅខាងស្ដាំកិរិយាបង្ក ُول ឲ្យប្រឹបពីទិសដៅកិរិយាបង្ក ُول កិរិយាទិដៅមានដូចជាទៅចេញមកកាត់ចុះឡើងលោកគ្រូបញ្ជាក់ម្ដងទៀតកិរិយាទិដៅនៅក្នុងស្ដង់កិរិយាវង្គលប្របទិដៅកិរិយាវង្គលហើយទិដៅរបស់កិរិយានោះគឺមានដូចជាទៅពីចេញពីមកពីកាត់ចុះនិងពីឡើងដើម្បីឲ្យបងប្អូនយល់កាន់តែច្បាស់អំពីកិរិយាទិដៅយើងទៅធ្វើការអនុវត្តឲ្យគ្នា ពាក្យទី1សសានុសិសដាវចិញពីសាលារៀនប្អូនក្លេះមើលម្ដងទៀតសសានុសិសដាវចិញពីសាលារៀនតើថាតើកនសោមពាក្យដាវចិញខាងលើនេះបង្ហាញពីកិរិយាអវិយបញ្ជាក់ប្រដូចទៀតតើកនសោមពាក្យដាវចិញខាងលើនេះបង្ហាញពីកិរិយាអវិយ ជាលក្ខចង្ការឲ្យកាន់តែច្បាស់តើកន្សោមពាក្យដើរចេញខាងលើនេះបង្ហាញពីកិរិយាអអ្វីលោកគ្រូក៏មានចំឡ ாய் ឲ្យបងប្អូនធ្វើការជ្រើសដោយចំឡ ாய் កិរិយាទិដៅចំឡ ாய் ខពាក្យដើមកិរិយានិងចំឡ ாய் កោកិរិយាបំពេញបញ្ជាក់ដល់ទៀតចំឡ ாய் មាន3 កកិត្យាទិសដៅខពាក្យដើមកិត្យានិងចំឡើយកិត្យាបំពេញលោកគ្រូនឹងទុកពេលបន្តិចឲ្យបងប្អូនធ្វើការជឿរើសចំឡើយ biblico បានមួយដងលោកគ្រូជឿថាប្អូនបានធ្វើការជ្រើសចម្លើយរួចទៅហើយឥឡូវយើមកធ្វើការផ្ទៀងផ្ទាត់ទាំងអស់គ្នាចម្លើយអាយត្រឹមត្រូវគឺជាចម្លើយចម្លើយគឺជាចម្លើយចម្លើយចម្លើយកកិរិយាទិសដៅរីឯចម្លើយខនិងចម្លើយគ គឺជាចម្លើយដែលមិនត្រូវទៅទេលោកគ្រូបញ្ជាក់ម្ដងទៀតឲ្យកាន់តែច្បាស់ចម្លើយដែលត្រូវទៅគឺជាចម្លើយកហើយដើម្បីបានទីយើងយកចម្លើយកយើងទៅធ្វើការបកស្រាយទាំងអស់គ្នាកិរិយាទីដៅយីដឹងហើយពីនៅខាងស្ដាំនៃកិរិយាមមកគោលហើយពីប្រាប់ទីដៅរបស់កិរិយាមមកគោលផងដែរពាក្យចាញ់ឃើញពាក្យចាញ់ទេពីនៅខាងស្ដាំ តើវាប្រាប់ទិសដៅរបស់កេរិយាមង្គលដើរទៅណាគឺដើរចេញពីសាលារៀននឹងហើយបង្ហាញពីទិសដៅរបស់កេរិយាដើម្បីឲ្យបងអូនកាន់តែច្បាស់យើងទៅមើលការវខាត់បន្តជាមួយគ្នាវខាត់ទី2ចូលជ្រើសរើសរបស់ខាងក្រោមដែលមានប្រៅកេរិយាទិសដៅតើរបះមួយណាដែលមានប្រៅកេរិយាទិសដៅ ម្ដងទៀតតើរបះមួយណាដែលមានប្រើកិរិយាទីដៅជាលើកចំក្រោយឲ្យកាន់តែច្បាស់តើរបះមួយណាដែលមានកិរិយាទីដៅលោកគ្រូមានចំឡ ாய் ឲ្យបងប្អូនធ្វើការជ្រើសដោយចំឡ ாய் កដារីគូតែអានសៀវភៅនេះចំឡ ாய் ខយើងជីកកងឡើងភ្នំគិរីរំ និងចំឡ ாய் កោបូផារៀនភាសាចិនបញ្ជាក់ម្ដងទៀតដារីគូតែអាចស៊ីភៅនេះនិងរបាស់មួយទៀតយើងជីកកង់ឡើងភ្នំគិរីរំនិងរបាស់ចុងក្រោយបូផារៀនភាសាចិនលោកគ្រូនឹងទុកពេលបន្តិចឲ្យបងប្អូនធ្វើការជ្រើសរើសចំឡ ாய் ពេលវេលាក៏បានមកដល់លោកគ្រូជឿថាបងប្អូនទាំងអស់គ្នានឹងបានជឿរើសចម្លើយរួចទៅហើយឥឡូវយើងធ្វើការផ្ទៀងផ្ទាត់ជាមួយលោកគ្រូទាំងអស់គ្នាចម្លើយដែលត្រឹមត្រូវគឺជាចម្លើយចម្លើយចម្លើយមួយណាចម្លើយដែលត្រឹមត្រូវគឺជាចម្លើយចម្លើយចម្លើយខយើង ជីកងឡើងភ្នំគិរីរំរីឯចំឡ ாய் កនិងចំឡ ாய் គជាចំឡ ாய் ដែលមិនត្រឹមត្រូវទេហេតុអ្វីបានជាយើងយកចំឡ ாய் ខយើងតម្រូវការបកស្រាយទាំងអស់គ្នាកិរិយាទិសដៅគឺដោះស្រាយនៅខាងស្ដាំកិរិយាបង្ក ُول ហើយវាប្រាប់ទិសដៅរបស់កិរិយាបង្ក ُول ដោយពីឡើងទីតាំងវាគឺនៅខាងស្ដាំហើយប្រាប់ទិសដៅ កេយាមង្គលជីកងជីកងយ៉ាងម៉េចជីកងឡើងគឺទីដៅឡើងភ្នំគិរីរំលោកគ្រូបង្រៀនម្ដងទៀតកេយាទីដៅនៅខាងស្ដាំកេយាមង្គលហើយប្រាប់ទីដៅរបស់កេយាមង្គលដូចជាពីឡើងប្រាប់ទីដៅកេយាបង្គលជីកងជីកងទៅຫນ້າគឺជីកងឡើងភ្នំគិរីរំនេះហើយបង្រៀន២កេយាទីដៅ ដើម្បីឲ្យបងប្អូនកាន់តែច្បាស់លោកគ្រូនឹងធ្វើការសំខែបមេរៀនឡើងវិញជិះដូចច្បាស់ហើយកិរិយាទិដៅស្ថិតនៅខាងស្ដាំកិរិយាបង្ក ُول ហើយប្រាប់ទិដៅកិរិយាបង្ក ُول ហើយទិដៅរបស់កិរិយាមានដូចជាទៅចេញមកកាត់ចុះនិងពាកឡើងហើយនឹងពាកផ្សេងៗទៀតបងរៀនមេរៀនថ្ងៃនេះ ទៅបានបញ្ចប់